ជំរាបសួរបងប្អូនទាំងអស់គ្នានេះគឺជារបៀបទិញសំបុត្រឡានក្រុងតាមទូរស័ព្ទចឹងមុនដំបូងបងប្អូនធ្វើការ down កម្មវិធីមួយនេះសិនបងប្អូននេះមានឈ្មោះថា T Money Go អញ្ចឹងខ្ញុំ down រួចហើយខ្ញុំចុចចូលនេះឈ្មោះវាបងប្អូនវាយតាមក្នុង Google ក្នុងនេះទៅចេញបងប្អូនអញ្ចឹងបងប្អូនធ្វើការយកកន្លែងគេដាក់នេះខ្ជូសុកស៊ីវេអញ្ចឹងបងប្អូនចុចហ្នឹងមកអីយ៉ាដួលបន្តមកទៀតបងប្អូនធ្វើការចង់ទៅតំបន់ណាអញ្ចឹងបងប្អូនដាក់ទៅខ្ញុំចង់ទៅអ៊ីនឆុនខុងហាំង Terminal អញ្ចឹងខ្ញុំវាយតំបន់ខ្ញុំសិនចុចចឹងមួយសិនមកហើយវាសួរយើងបងប្អូនធ្វើការដាក់ search មកចឹងខ្ញុំទៅអ៊ីនឆុនខុងហាំងអ៊ីល Terminal អញ្ចឹងពលានទី1ខ្ញុំធ្វើការចុចមកហើយយើងរើសថ្ងៃអញ្ចឹងខ្ញុំរើសថ្ងៃទី24ព្រោះអីខ្ញុំស្អែកខ្ញុំទៅពលានអញ្ចឹងណាអញ្ចឹងចុចលេខ24មកអញ្ចឹងខ្ញុំចុចម៉ោង1ហើយបងប្អូនថា Sontec Quanrio ចុចអាហ្នឹងមកហើយយើងយក SOP Survey ចុចអាហ្នឹងមកបងប្អូនណាគេឆាតមកអូនអញ្ចឹងវាមានអញ្ចឹងបងប្អូនមើលនេះអញ្ចឹងខ្ញុំយកម៉ោងយ៉ាយកម៉ោង11:45នាទីអញ្ចឹងរយៈពេលជិះគឺ1ម៉ោង40នាទីអញ្ចឹងខ្ញុំធ្វើការចុចនេះអាលើនេះគេយកអស់ហើយបងប្អូននេះវាម៉ោងឥឡូវហ្នឹងម៉ោង5ម៉ោង7ពេលព្រឹកហ្នឹងគេយកអស់ហើយអញ្ចឹងខ្ញុំធ្វើការយកម៉ោង11:45បងប្អូនចុចអាហ្នឹងមកហើយបងប្អូននេះអានេះកៅអីបងប្អូនមើលអានេះកៅអីនេះវាមានច្រើនមានអានេះផងអានេះគេយកអស់ហើយអញ្ចឹងបងប្អូនចង់យកអាណាខ្ញុំធ្វើការយកមួយតែឯងយកឡើយនេះព្រោះខ្ញុំអត់ចង់អង្គុយមួយគេព្រោះខ្ញុំចូលចិត្តថតរូបខ្ញុំធ្វើការយកលេខ18ហើយបងប្អូនចុច Sontec Quanrio ហើយនេះចំនួនទឹកលុយបងប្អូន17700អញ្ចឹងយើងបណ្ឌិតថាត្រូវអស់ហើយខែ2025ខែ12ថ្ងៃទី24ថ្ងៃពុធសូយូអ៊ីលហ្នឹងបងប្អូនហើយនេះម៉ោង10:45នាទីអ៊ូឌឹងឈុងណាំខ្ជូសុកខាងជីនតំបន់ដែលយើងចេញដំណើរហ្នឹងគេដាក់ខាងជីនហើយអានេះដែលយើងទៅដល់អ៊ីនឆុនខុងហាំងធី1ហ្នឹងគឺវេលាទី1បងប្អូនហើយបងប្អូនចំណិតរួចអស់ហើយបងប្អូនធ្វើការចុចខ្យល់ជេហាគីចុចអាហ្នឹងមកហើយបងប្អូនជ្រើសរើសយកស៊ីនយ៉ុងឆេគឺនេះបងប្អូនចុចអាហ្នឹងមកគេឲ្យយើង scan កាតអីចឹងខ្ញុំធ្វើការដាក់កាតចឹងបងប្អូនក្រោយពីដាក់កាតហើយបងប្អូនធ្វើការចុចថាអ៊ឺមកហើយកន្លែងនេះគឺលេខពីក្រោយយើងអញ្ចឹង CV អញ្ចឹងបងប្អូនជ្រើសរើស CV មកពីក្រោយការនោះ3ខ្ទង់បងប្អូនអញ្ចឹងខ្ញុំធ្វើការវាយតែប៉ុណ្ណឹងទៅបងប្អូនធ្វើការចុចកន្លែងនេះ if rock Quanrio អញ្ចឹងកន្លែងនេះគេឲ្យយើងដាក់លេខសម្ងាត់ពីមុខកាតណាអញ្ចឹងខ្ញុំធ្វើការដាក់លេខកូដសម្ងាត់ហ្នឹងតែ2បងប្អូនអញ្ចឹងបងប្អូន ធ្វើការចុច 입력 នេះមកហើយកន្លែងនេះគឺថ្ងៃខែកំណើតយើងឲ្យយើងដាក់អញ្ចឹងណាអញ្ចឹងខ្ញុំដាក់រួចហើយអានេះយើងគេដាក់ 카드명 선택 អញ្ចឹងបងធ្វើការគ្រីសទាំងអស់មកឈ្មោះឯកន្លែងនេះដូចជាយើងចង់ដាក់ក៏បានដែរអញ្ចឹងខ្ញុំដាក់ថាសឺវាសនាមួយទៅប៉ុណ្ណឹងមកបងប្អូនមើលថាវាត្រូវហើយបងប្អូនធ្វើការចុច 등록하기 ប៉ុណ្ណឹងវាកាត់លុយ auto ហើយ។ អញ្ចឹងបងប្អូនធ្វើការហើយវាត្រូវហើយបងប្អូនគឺការគ្រីសទាំងអស់មកគ្រីសមកកន្លែងនេះគេបញ្ជាក់លេខសម្ងាត់ពីមុខចឹងណាចឹងខ្ញុំធ្វើការចុចប៉ុណ្ណឹងមកហើយចុច 입력 មកវាកាត់លុយយើង auto បងប្អូន17,700អញ្ចឹងបងប្អូនចូលទៅមើលមើលយើងអស់លុយប្រហែលនេះកាត់ពី GME អញ្ចឹងអស់17,000ឥឡូវបងប្អូនចូលទៅមើលសម្បត្តិយើងវិញចាំមើលវាបានអត់យើងដាក់ 확인 មកណែ 추가할게요 មកមើលសម្បត្តិយើងមើលចាំមើលបានសម្បត្តិអត់នេះអានេះគេឲ្យយើងមើលរបៀប scan អញ្ចឹងបងប្អូននេះ다시 보안기 យើងមិនគ្រីយើងដាក់ 확인 មកនេះពេលដែលបងប្អូនឡើងជិះឡានបងប្អូនធ្វើការ scan អាកូដហ្នឹង scan កន្លែងហ្នឹងមកវា OK ហើយអញ្ចឹងវីដេអូរៀងវែងបន្តិចបងប្អូនព្រោះចង់បញ្យល់អញ្ចឹងណាយើងធ្វើការដាក់តាថតជាគ្រីមមួយមកទុកជាផុសតាងចន្លែងនេះគេចង់សួរយើងអីទៀតយើងបាច់យើងមើលតែប៉ុណ្ណឹងបង្ហាញឡានគេគេឲ្យបានបងប្អូនជំរាបលាបើគិតថាវីដេអូនេះមានចំណេះដឹងសូមបងប្អូនចុច like និង share ខ្ញុំមួយផងសម្រាប់ទឹកចិត្តបងប្អូនអញ្ចឹងជំរាបលា bye bye ជួបគ្នាវីដេអូក្រោយ។